ថ្ងៃនេះយើងនឹងជួបជាមួយនឹងជាងសម្បូរជំរាបសួរខ្ញុំបាទឈ្មោះនាងសម្បូរមុខរបរជាជាងដែករស់នៅក្នុងឃុំព្រៃអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលមានបទពិសោធន៍ធ្វើជាជាងដែកប្រហែលជា16 17ឆ្នាំជាងសម្បូរបានទទួលគម្រោងសាងសង់ឃ្លាំងស្ថិតនៅឃុំព្រៃអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលគម្រោងនេះមានទំហំ13.70ម៉ែត្រសាងសង់បានរយៈពេល8ខែហើយការងារនេះក៏បានប្រហែលជា 80% គម្រោងនឹងបញ្ចប់ប្រហែលជាខែ10គម្រោងនេះដែរខ្ញុំប្រើដែកទីតសូ ISI នឹងធ្វើជាគ្រោងឆ្អឹងឲ្យសាងសីប្រក់ដំបូលហើយនឹងមានសរសៃដែក ISI ចាក់ធ្វើជាសសរបេតុងជាងសម្បូរបានបញ្ចេញមតិដែលធ្វើឲ្យគាត់ជ្រើសរើសផលិតផល ISI ដូចនេះថាដោយសារការប្រើប្រាស់របស់ខ្ញុំយូរឆ្នាំមកហើយឃើញថាវាល្អនិយាយទៅដៃទីតនេះគាត់មានភាពភ្លឺរលោងវត្តធនរឹងមាំយកមកប្រើប្រាស់វាអត់មានល្មួលមានអីបងដៃវាត្រង់ស្មើល្អសាំងសីវាមានជាតិថ្នាំវាមានស្ទាត់ថ្នាំច្រើនជាន់និងវាមានពណ៌ជំរឿពណ៌ច្រើនហើយ why បានជាវិជាជនតំបន់នេះតែងតែតាក់ទងគាត់សម្រាប់ការសាងសង់ដំបូលឃ្លាំងនៅផ្ទះដោយសារយើងជាជាងយូរឆ្នាំដែរហើយយើងមានបទពិសោធន៍ក្នុងការងារណាមួយយើងធ្វើការងារយើងចុះផ្ទាល់យើងនៅធ្វើការងារនៅមើលជាងផ្ទាល់អញ្ចឹងយើងអាចគ្រប់គ្រងការងារនឹងបានឡូជាយើងដើរចោលជាចុងក្រោយខ្ញុំសូមតាមស្ញាលទៅបងប្អូនដែលធ្វើជាជាងដៃទាំងអស់ត្រូវមានទំនួលខុសត្រូវក្នុងការងារទាំងអស់មានការងារអ្វីធ្វើយើងត្រូវមើលការងារឲ្យម៉ត់ចត់ដើម្បីជាស្នាដៃរបស់យើងទៅថ្ងៃមុខនេះឲ្យគេជឿជាក់លើយើងហើយបើចង់បានផលិតផលល្អយកមកប្រើប្រាស់ក្នុងការសាងសង់បងប្អូនជាងអាចជ្រើសរើសផលិតផល ISI យកមកប្រើប្រាស់ឯសម្ពាធជាមួយជាងសម្បូរត្រូវបានបញ្ចប់ត្រឹមនេះយើងសង្ឃឹមថានឹងជួបលើកនេះនៅវីដេអូបន្តទៀតសម្រាប់ពេលនេះពីក្រុមការងារ ISI សូមអរគុណសូមជម្រាបលា